បាទសូមស្វាគមន៍លោកដានៀលសាជាថ្មីមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះព័ត៌មានផ្ដើមជាដំបូងក្នុងពេលនេះទស្សនិកជនការកម្ពុជាក្រហមកម្ពុជាបន្តផ្ដល់អំណោយមនុស្សធម៌ជួយសម្រាលការលំបាកដល់ប្រជាពលរដ្ឋរងគ្រោះដោយសារចំនួនទឹកភ្លៀងចំនួន159គ្រួសារនៅឯឃុំត្រែងទយឹងនិងឃុំយាយម៉ៅពេជ្រនិលការកបក្រហមកម្ពុជាបានបន្តផ្តល់អំណោយមនុស្សធម៌ជួយសម្រាលការលំបាកដល់ប្រជាពលរដ្ឋរងគ្រោះដោយចំនួនទឹកភ្លៀងចំនួន159គ្រួសាររស់នៅឃុំត្រែងត្រយឹងនិងឃុំយាយម៉ៅពេជ្រនិលខេត្តកំពង់ស្ពឺពិធីនេះប្រព្រឹត្តទៅនៅក្នុងបរិវេណវត្តត្រែងត្រយឹងក្រោមវត្តមានឯកឧត្តមវិជ្ជាបណ្ឌិតអ៊ុយសំអាតនាយកនាយកដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយការកបក្រហមកម្ពុជានិងឯកឧត្តមវ័យសំណាងប្រធានគណៈកម្មាធិការសាខាការកបក្រហមកម្ពុជាខេត្តកំពង់ស្ពឺអាយរងវិជ្ជាបណ្ឌិតអ៊ុយសំអាតបានមានប្រសាសន៍ថាកាកបាទក្រហមកម្ពុជាដែលមានលោកម៉ែនរោដមនីនាថសីហនុជាព្រះប្រធានកិត្តិយសនិងសម្ដេចកតេប្របណ្ឌិតប៊ុនរនីហ៊ុនសែនជាប្រធានតែងតែគិតគូរដល់សុខទុក្ខនិងសុខភាពរបស់លោកយាយលោកតានិងបងប្អូនប្រជាពលរដ្ឋទាំងអស់អាយរងវិជ្ជាបណ្ឌិតអ៊ុយសំអាតបានពំនាំប្រសាសន៍របស់សម្ដេចកតេប្របណ្ឌិតប្រធានកាកបាទក្រហមដោយបានកោតសរសើរចំពោះថ្នាក់ដឹកនាំក្រុមប្រតិបត្តិសាខាអនុសាខាខេត្តកំពង់ស្ពឺនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ដែលបានគិតគូរពីជីវភាពរស់នៅនិងសុខភាពរបស់ពុកម៉ែមីមីងបងប្អូនលោកតាលោកយាយទាំងអស់និងបានជួយសម្រាលការលំបាកដល់ប្រជាពលរដ្ឋងាយរងគ្រោះបំផុតផងដែរនាយកានោះអាចារ្យវ័យសំណាងប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ស្ពឺតំណាងឲ្យប្រជាពលរដ្ឋនៅក្នុងខេត្តសូមថ្លែងអំណរគុណចំពោះសម្ដេចកតេប្របណ្ឌិតប៊ុនរនីហ៊ុនសែនដែលតែងតែយកចិត្តទុកដាក់ដល់សុខទុក្ខបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗនិងនាំយកអំណោយមកចែកជូនបងប្អូននាពេលនេះដើម្បីសម្រួលការលំបាកសូមបញ្ជាក់ថាអំណោយកាកបាទក្រហមកម្ពុជាដែលទទួលបានពីសប្បុរសជនក្នុងឱកាសទិវា8ឧសភាជូនគ្រួសារនីមួយៗនៅអង្ករ25គីឡូក្រាមមីមួយកេសត្រីខ10កំប៉ុងទឹកត្រីមួយយូខិតមួយកញ្ចប់មានមុងភួយសរងក្រមាដោយឡែកកាកបាទក្រហមកម្ពុជាបានផ្ដល់ថវិកាមួយចំនួនជូនចាស់ជរាស្ត្រីកូនតូចនិងកុមារមួយចំនួនផងដែរនេះឱកាសនេះ